បងនៅថាអនឡាញមានប្តីតែបងចង់ប្រាប់រឿងមួយច្បាស់ពូបងកំពុងស្រឡាញ់ប្រពន្ធគេប្រពន្ធណាគេហើយមកពាក់ពួនឯងខ្ញុំប្រពន្ធគេហ្នឹងគឺណៃហ្នឹងហីអូនតែដឹងអីមែនណាលួចមានសហាយហីអត់ដឹងអីមែនទៀតតែបាញ់ចង់ទៅអីបងស្រីខ្ញុំហ្នឹងមិនហ្នឹងអញខ្លួនឯងជាប្រុសខ្លួនឯងជាប្តីចង់វាយវាយចង់ធាក់ធាក់ចឹងមែនអញ្ចឹងមិនគេនិយាយថាប្តីមានស្រីហ្នឹងក៏វាយប្រពន្ធដែរហើយបើប្រពន្ធមានប្រុសហ្នឹងក៏ប្តីវាយដែរមនុស្សស្រីហ្នឹងចាំតែខុសហីហើយចង់ភាពយុត្តិធម៌នឹងត្រង់ណាអូនោះអ្នកណាយកណែណែណែនេះក៏ដែរណែយើងជាស្រីណាមិនមែនក្អួយហាមាត់ដូចក្បើអញ្ចឹងទេស្កេនចៃតាមរយៈ True Money Wallet KHQR ឥឡូវនេះទទួលបានតប្រាក់ត្រឡប់មកវិញរហូតដល់$5សម្រាប់អតិថិជនថ្មីនិងរហូតដល់$2សម្រាប់អតិថិជនចាស់ណែលេងហៃមកឡើងថាអនឡាញមានប្តីតែបងចង់ប្រាប់រឿងមួយច្បាស់លោះចាញីមានប្តីហីហើយក៏ច្បាស់ទៀតហ៎ហើយមានកាយមែនបើមានកាយហីខ្ញុំទៅផ្ទះហីថៃនឹងឡើងភ្លាមហ៎អត់ឡើងពូបងកំពុងស្រឡាញ់ប្រពន្ធគេប្រពន្ធណាគេហើយមកពាក់ពួនឯងខ្ញុំប្រពន្ធគេហ្នឹងគឺណៃហ្នឹងហីណែញីមានប្តីហីណាហើយខ្ញុំក៏ដឹងថាមួយថ្ងៃហ្នឹងតាមស្នេហ៍ខ្ញុំប៉ុន្តែប្រាជ័យហើយពួកអីខ្ញុំមានប្តីអញ្ចឹងគាត់ទៅយល់ផងទៅតែបងចង់និយាយរឿងខ្លះពីប្តីណៃហើយបានហីប្តីខ្ញុំខ្ញុំអ្នកស្រឡាញ់ខ្ញុំអ្នកមើលខ្ញុំចេះមើលខ្លួនឯងហីប្តីខ្ញុំល្អបានហីកុំនិយាយញ៉ៃច្រើនពេកឈប់សិនបានហើយយើងបាយគ្នាប៉ុន្តែមានសហាយបងកាត់អីណាណែឲ្យដឹងមកពីណែណាគេនិយាយប្រាប់អូនមើលបានអីទៅសាឃុំដឹងមានអីណាអត់ទេបងកុំមកបងជាមួយបងអូនអូនតែដឹងអីមែនណាលួចមានសហាយហីអត់ដឹងអីមែនទៀតកុំគិតថាបងមិនដឹងអត់ដូចអីដែលមិនគិតទេណែអូនសុំបងបានអីទៅសាឃុំមកឲ្យមានស្រីមែនណាមិននិយាយមកឲ្យមានស្រីនឹងហើយណែបាញ់ចង់ថាឲ្យបងស្រីខ្ញុំនឹងមិនណាស់អញខ្លួនឯងជាប្រុសខ្លួនឯងជាប្តីចង់វាយវាយចង់ធាក់ធាក់ចឹងមែនអញ្ចឹងមិនគេនិយាយថាប្តីមានស្រីណាក៏វាយប្រពន្ធដែរហើយបើប្រពន្ធមានប្រុសណាក៏ប្តីវាយដែរមនុស្សស្រីណាចាំតែខុសហេហើយចង់ភាពយុត្តិធម៌នឹងត្រង់ណាហើយនេះពីនេះឯងជ្រោះគ្នាទៀតហើយហ៎មានរឿងអីទៀតហើយហ៎ឬទៅជ្រោះគ្នាហូតកូនណាជីវិតប្តីប្រពន្ធណាតែតែប៉ះតកិច្ចហើយដូចចានក្នុងរាវអញ្ចឹងយើងត្រូវចេះអត់ធ្មត់ខ្លះទៅកូនឯងក៏អញ្ចឹងដែរកុំយកទោសយកកំហុសប្រពន្ធខ្លាំងពេកហើយឯងក៏អញ្ចឹងដែរកុំចេះតែតមត់ប៉េះប៉េះអត់បាត់មួយម៉ាត់ពេកណាកុំឆ្លោះគ្នាអីថ្ងៃនេះឆ្លោះគ្នាមែនតែថ្ងៃស្អែកអាចត្រូវគ្នាណាមិនមែនយកគំនុំសងសឹកគ្នាអញ្ចឹងទេនោះបានហើយខ្ញុំខ្ពើមច្រឹកយាយថ្ងៃហ្នឹងខ្ញុំไล่ជាមួយកោយាយហើយខ្ញុំមិនចេះទៅជាមួយគ្រូសាយ៉ែងគ្រូសាលប់លប់ចឹងឯងបានហើយខ្ញុំទៅហើយអូឈប់យំមកអូនអេបើបងណែតម៉ែឲ្យហ៎មកនេះមែនអឺបើមកផងហើយមើលអីគេហ្នឹងខ្ញុំពងមើល promotion True Money នេះអ
អឺអាត្រុំនេះនឹងល្បីណាហើយឥឡូវនឹងមានប្រម៉ូសិននេះថ្មីមែនបងឯងដឹងអត់ត្រុំនេះ KXR អាច scan ឆាយគ្រប់ទីកន្លែងគ្រប់ពេលវេលាគ្រប់ធនាគាររហូតដល់200000កន្លែងទូទាំងប្រទេសយ៉ាងលុយខ្មាស់លុយដុល្លារ scan ចាយតាមរយៈ True Money Wallet KXR ឥឡូវនេះទទួលបានទឹកប្រាក់ត្រឡប់មកវិញរហូតដល់$5សម្រាប់អតិជនថ្មីទូទាំងប្រទេសម្យ៉ាងទៀតមិនថាតែប៉ុណ្្នឹងទេទទួលបានទឹកប្រាក់ត្រឡប់មកវិញរហូតដល់$2សម្រាប់អតិជនដែលមាន True Money Wallet រួចហើយបានន័យថាអតិជនចាស់របស់ True Money បងហ្នឹងហើយយូទៅគឺ Air ហ្មងអេហ្មងបងបងមកនេះបងចង់ប្រាប់ថាបងបាយគ្នាមួយប្តីបងឯងណាហើយពាក់បងនឹងមើលខ្ញុំចុះបងណាឯងហ៎បងខ្ញុំនៅក្នុងធម្មតាទេខ្ញុំមកចង់ប្រាប់ដែរថាប្តីមួយថ្ងៃនឹងបាយនឹងក៏បាយឲ្យវាល្អទៅដូចស្អាអីគឺវាមានរឿងជាច្រើនដែលខ្ញុំចង់ប្រាប់មួយថ្ងៃដូចជារឿងអីខ្លះបងគិតមើលប្តីមួយថ្ងៃហ្នឹងអាថ្ងៃថ្ងៃដំបូងដែលគាត់វាយខ្ញុំហ្នឹងខ្ញុំទៅប្រាប់បងខ្ញុំឲ្យទៅឈ្លោះគ្នាហ្នឹងណាគឺបាយគ្នាស្អាអីគឺពេលហ្នឹងគាត់ខលទូរស័ព្ទនិយាយមួយស្រីយល់ទេហើយខ្ញុំថាជុំអឺមានស្រីនិយាយមួយទៀតចឹងណាហើយដល់ពេលគាត់និយាយថាមួយស្រីគាត់និយាយរឿងអីគាត់ថាគាត់ណាស្រឡាញ់ស្រីម្នាក់ទេបងអាយជាប្រពន្ធនៅផ្ទះហ្នឹងគាត់អត់ខ្វល់ទេពេលខ្ញុំនិយាយលេងមកគាត់ទៅបិញមកទៅគាត់វាយខ្ញុំហ្មងយល់ទេចឹងមិនដឹងថាវាពីប្រតិកាឡាជាមួយនឹងបងឯងខ្ញុំស្គាល់បងឯងហ្នឹងយល់អត់ហើយមួយបងនិតហ្នឹងហើយបែរហឹងហួសហើយអត់ចង់ដឹងចង់លឺទៀតទេຕົកថាយោសាប់ចាំមកចឹងហ្នឹងអឺម៉ែមិននៅក្នុងរូបនោះដូចម៉ឯងម៉ែម៉ឯងលួចថតកូនពីងកាហេណែលួយលួយបងអត់មានប្រាប់លីងអីណែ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 ម៉ែម៉ែវាយឥឡូវណែយើងជាស្រីទោះបីលួយយើងជ្រុះក៏ដោយលួយអ្នកណាជ្រុះក៏ដោយយើងយកឲ្យមានរបៀបមិនមែនហក់ដូចអង្កែបអញ្ចឹងទេណែមើលម៉ែមកឃើញមើលណែចឹងណាអាណោមហើយបានឡើងមកវិញហើយបានអង្គុយអញ្ចឹងវិញម៉ែសុំម៉ែយកលួយដាក់ទោះបីលុយអ្នកណាក៏ដោយអ្នកក្នុងផ្ទះក៏ដោយជ្រុះយើងមិនមែនស្ទុះលោតចាប់ដូចអង្កែបនឹងទេឲ្យវាមានរបៀបសាសាក់ធ្វើដូចម៉ាក់មកមើលធ្វើមើលធ្វើមើលដូចអត់អានោះវាចង់មើលហើយឯងនេះបណ្ដៅពេលម៉ាក់ធ្វើអត់មើលឯងហោះនោះអ្នកណាយកណែណែណែនេះក៏ដែរណែនេះក៏ដែរហើយម៉ាយើងជាស្រីណាមិនមែនក្អកឲ្យហាមាត់ដូចក្បើអញ្ចឹងទេមើលឆ្វេងមើលស្ដាំផងក្រែងវាខ្ទាតទៅវត្តអីមេរុកទៅគេឯនោះគេចឹងដែរនេះចុះអាមកចេះវើយបីដាក់នេះសោយីក៏ហាមកធំម៉េចហ៎ហើយបើអត់លឿនអត់ខុសគ្នាទេស្រីទាំង3ហ្នឹងគេសោយីគេធ្វើបងខ្ទប់មាត់បានក្លោដែរហើយថ្មិញហ្នឹងមិនចេញទាំងគូមដាក់គេទេឲ្យវាមានសជីវធម៌ខ្លះទៅម៉ែកុំមិនមែនដូចពួកឯងអញ្ចឹងទេមើលធ្វើមើលអឺបណ្ដៅឆាប់បាននោះវាល្អហើយណេះចឹងដែរមើលមើលក្អកអូមិនក្អកអាគេអញ្ចឹងកូនយើងជាស្រីហ៎អស់ពីម៉ែទៅគេមើលមកក៏ដោះពូជនេះគ្រាន់បើវិញយាយនេះបណ្ដៅកូនបានល្អណាកុំមកដេកអូយកពូជយាយនេះហូកអើយសោកទៅលឺក្អកក៏លឺឃើញលុយវិញជ្រុះហក់ដូចកែបតាមខ្ញុំណាអត់ជួចចិត្តទេ